សូមស្វាគមន៍បងប្អូនមកបានទស្សនាវីដេអូនេះហើយសូមកុំភ្លេចចុចសាប់ស្ក្រាបហើយនិងសញ្ញារូបបណ្ដឹងដើម្បីនឹងបានទទួលវីដេអូថ្មីៗពីឆាណែលរបស់ហារីទេ